ទៅទៅកាន់ករណីមួយទៀតនៅក្នុងរាជធានីភ្នំពេញបងប្អូនប្រកាសជាឃើញហើយវីដេអូមួយដែលបង្ហោះតាមបណ្ដាញសង្គមចាគឺប្រសងមួយអង្គដែលគាត់អង្គុយចិត្តនារីម្នាក់ចាហើយគាត់សាសងចាអឺប្រាជុតបាត់ចប់ចប់អញ្ចឹងបានតែថាមើលមុខក៏ច្បាស់មើលឥឡូវនឹងគឺទៅធ្វើឲ្យដាច់បាត់អស់អញ្ចឹងខូចព្រះអង្គដទៃទៀតដែលល្អល្អះខិតខំប្រឹងប្រែងសិក្សារៀនសូត្រព្រះគម្ពីរធម្មវិន័យលោកប្អូនបញ្ជូនទៅតុលាការទៀតអត់មានលើកលែងទេបាទចាឥឡូវសឹកហើយចាប់សឹកហើយសឹកខ្លួនឯងបាទអានមើលចាសឹកខ្លួនឯងក្រោយពីការបៃធ្លាយរូបភាពអង្គុយជាមួយនឹងយុវតីម្នាក់នៅមាត់ស្រះទឹកទូការភាពផ្អើលនៅតាមបណ្ដាញសង្គម Facebook រួចមកសាមណេរមួយអង្គគង់នៅវត្តអរុណវតីសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានសឹកហើយហើយព្រះអង្គបានសុំសឹកចាក់សិក្ខាបទដោយខ្លួនឯងនៅថ្ងៃម្សិលមិញនៅចំពោះព្រះភ័ក្រព្រះគ្រូចៅអធិការវត្តនិងចំពោះមុខមន្ត្រីមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យសាមណេរខាងលើនាមចនសិហាប្រជជន18ប្រវសាទេចាមានស្រុកកំណើតនៅភូមិស្ពឺឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមគង់នៅក្នុងវត្តខាងលើហើយក៏ជាអតីតចាសាមណេរសិស្សចារៀននៅវត្តចម្ពោះវ័ននៅក្នុងវីដេអូដែលបែកធ្លាយលើបណ្ដាញសង្គមកាលពីថ្ងៃទី1ធ្នូដើមខែតែម្ដងចាបានឃើញប្រសងចាសាមណេរខាងលើនឹងអង្គុយចិត្តយុវតីអត់ស្គាល់អតសញ្ញាណទេចានៅមាត់ស្រះហើយក្រោយមកហ្នឹងក៏យកដៃអង្អែកក្បាលអីចឹងទៅក្រោយមកក៏ស្គាល់អីគៀកកឹតគ្នាណាចាណេបនិតណាហ្នឹងហើយហើយបើតាមការបញ្ជាក់ពីលោកទេពកង្គាប្រធានមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញបានឲ្យដឹងថាក្រោយពេលដែលមានរឿងបែបនេះនៅថ្ងៃម្សិលមិញខាងមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យចុះទៅកាន់វត្តអរុណវតីធ្វើការសាកសួរសាមណេរអង្គនោះអំពីរូបភាពដែលបានបែកធ្លាយខាងលើហើយព្រះអង្គក៏បានប្រាប់ថាព្រះអង្គនិងយុវតីនោះអត់មានស្នេហាអីទេគ្រាន់តែជាអ្នកស្គាល់គ្នារាប់អានប៉ុណ្ណោះហើយកន្លងមកក៏ធ្លាប់បោះដីជាមួយគ្នាផងដែរបានបោះសម្អាតទីធ្លាអីចឹងណាហើយព្រះអង្គពិតជាបានអង្គុយនៅចិត្តយុវតីនោះពិតមែនប៉ុន្តែក៏មានអ្នកផ្សេងទៀតចាំអង្គុយនៅទីនោះដែរពុំមែនព្រះអង្គអង្គុយតែពីរនាក់នាងនោះទេអង្គុយមិនតែដៃណាក៏វាមិនត្រូវដែរដៃចាបាទដៃលោកប្រធានមន្ទីរធម្មការនិងសាសនាបានឲ្យដឹងថាមើលទៅអ្នកថតរូបមានគំនិតចង់ធ្វើបាបលោកចុះបើលោកធ្វើអញ្ចឹងមានថតចាំឯងស្គយនិយាយអត់អត់ព្រោះបើតាមការស្រាវជ្រាវសាមណេរអង្គនោះអង្គុយជាមួយយុវតីខាងលើក៏មានអ្នកផ្សេងថិតនៅចិត្តនោះដែរប៉ុន្តែគេថតយកតែព្រះអង្គចុះបើគេអង្គុយផ្សេងគាត់អង្គុយធ្វើអញ្ចឹងលោកមត្រាណោះល្មើសនឹងវិន័យពុទ្ធសាសនាបញ្ជូនទៅតុលាការបន្ទរនេះអត់មានមកប៊ូសត្រឹមផ្សឹកឲ្យរួចខ្លួនទេវាធ្វើឲ្យខូចខាតមុខមាត់ប្រកិត្តនាមរបស់វិស័យពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋបាទអរគុណឥឡូវយើងដល់ម៉ោងហើយចាដល់ម៉ោងហើយឥឡូវចាំបន្តវគ្គក្រោយរឿងកសិកម្មវិញម្ដងគ្នាបាទនៅក្នុងវគ្គទី3មានរឿងល្អល្អមើលទៀតហើយបាទរឿងខ្លះវាចម្លែកនៅពេលដែលយើងកាន់ការងារជាមន្ត្រីជំនាញឬក៏យើងកាន់ការងារទៅលើកិច្ចការងារមួយណាដែលយើងកំពុងតែអនុវត្តជាក់ស្ដែងស្រាប់តែយើងធ្វើការងារមិនសូវសហការគ្នាយើងវាងទីយើងអាងទៅតាមដែលយើងគិតថាធំជាងគេយើងដឹកមុខហើយអត់សម្រេចអត់ជជែកគ្នាអាហ្នឹងក៏វាជាចំណុចមួយដែលត្រូវគិតឡើងវិញដែរទូយ៉ាងដូចជារឿងរ៉ាវនៅក្នុងខេត្តរតនគិរីបាទនៅក្នុងខេត្តរតនគិរីនេះគឺក្នុងស្រុកអូជុំបាទនៅក្នុងស្រុកអូជុំពាក់ព័ន្ធទៅនឹងរឿងអតីតលោកអភិបាលស្រុកអូជុំឥឡូវគាត់ឡើងមកជាអភិបាលក្រុងបានលោកហើយលោកធួយឺឥឡូវរឿងហ្នឹងវាមិនជាចោតអីទេបើកចោតបានបាទវាមិនចោតអីទេគាត់ថាផ្លូវដែលកញ្ចប់ថាវិការពីក្រសួងមហាផ្ទៃមក
ធ្វើយ៉ាងម៉េចគឺថាប្រើប្រាស់ឲ្យចំគោលដៅយើងធ្វើផ្លូវធ្វើកន្លែងដែលមានប្រជាពលរដ្ឋរស់នៅណាមឡានមែនផ្លូវធ្វើបែបហ្នឹងឲ្យយកចូលទៅផ្លូវខ្លួនឯងដែលមានដីចំការស្វាយយ៉ាងទីទេអានេះលោកប្រធានក្រុមប្រឹក្សាស្រុកអូជុំលោកបានលើកឡើងចឹងតែមកនេះគឺលោកធូយឺបាទលោកធូយឺឥឡូវចូលខ្ញុំផ្សាយតែមកកុំឲ្យតែខ្ញុំជឿតែនិយាយថ្មីថ្មីនេះមានការលើកឡើងឲ្យដឹងថារដ្ឋបាលស្រុកអូជុំអាណត្តិលោកធូយឺជាអភិបាលស្រុកនោះលោកបានប្រើអំណាចទៅវាយរបងថ្មមណ្ឌលសុខភាពស្រុកយកដីទំហំក្បាល12ម៉ែត្រនិងបណ្ដោយជិត100ម៉ែត្រដើម្បីបើកធ្វើជាផ្លូវលំមួយខ្សែទៅកាន់តំបន់ដែលមានទៅកាន់តំបន់ដែលមានពុំមានសក្តានុពលផ្លូវមិញនេះរូបភាពដែលវាយលបងមណ្ឌលសុខភាពចា៎មណ្ឌលសុខភាពគឺជាកម្មសិទ្ធិឯកជនរបស់រដ្ឋណាវាយលបងចា៎អានេះគាត់បានរៀបរាប់ចឹងនេះផ្លូវចូលទៅកាន់ហ្នឹងហើយគាត់ថាអឺយើងគិតពី10ឆ្នាំទៅមុខទៀតថ្ងៃក្រោយទៅមានពលរដ្ឋទៅនៅឯង10ឆ្នាំទៀតថាមើលបើរឿងឃើញរូបភាពបែបហ្នឹង20ឆ្នាំតើនឹងម៉េចផងលោកអភិបាលកាលនៅកាន់ការលោកបានគិតយូរអង្វែងណាលោកបាន estimate បាទថ្លឹងថ្លែងគិតថា10ឆ្នាំទៅមុខទៀតគឺមានមនុស្សនៅហើយចឹងធ្វើផ្លូវហ្នឹងមិនខុសទេតែផ្លូវហ្នឹងចូលទៅកាន់ដីចំការរបស់លោកដីចំការស្វាយចន្ទទីវាយលបងមណ្ឌលសុខភាពចោលទៅមកបើកផ្លូវ2ទៅ10ម៉ែត្របដោយ100ម៉ែត្រចូលដល់ផ្លូវហ្នឹងនេះមណ្ឌលសុខភាពអូជុំក្រោយវារបស់មណ្ឌលនោះរួចលោកធូយឺបានរៀបចំធ្វើផ្លូវនោះចូលទៅកាន់ដីចំការចន្ទទីរបស់គាត់ដែលនៅទីនោះពុំមានខ្នងផ្ទះរបស់ប្រជាជនរស់នៅឡើយគឺលោកធ្វើខុសលក្ខន្តិកៈរបស់ក្រសួងមហាផ្ទៃដែលតម្រូវឲ្យជួសជុលថែទាំផ្លូវណាសំខាន់មានសក្តានុពលពលគឺកន្លែងដែលមានពលរដ្ឋរស់នៅច្រើនកុះកកតែប៉ុណ្ណោះរឿងខាងលើនោះឲ្យមហាជនដាក់ការសង្ស័យថាលោកធឿយឺគិតបានតែគប់គិតគ្នាជាប្រព័ន្ធកញ្ចប់មូលនិធិស្រុករាប់រយលានរៀលទៅប្រើប្រាស់ពុំបានធ្វើការដាក់ដេញថ្លៃឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសពេលធ្វើផ្លូវនោះរួចរាល់គាត់មិនព្រមលើកស្លាកដាក់ដាំបង្គោលដើម្បីបង្ហាញជាសាធារណៈឲ្យបានដឹងឮថាទឹកប្រាក់អស់ប្រមាណនោះទេលើផ្លូវហ្នឹងពីមុនលោកធូយឺជាអភិបាលស្រុកអូជុំឥឡូវគាត់ឡើងមកអភិបាលក្រុងបានលុងបាទអញ្ចឹងអឺជាទូទៅកញ្ចប់មូលនិធិស្រុកនីមួយៗដែលក្រសួងមហាផ្ទៃបានទម្លាក់យកទៅប្រើប្រាស់តាមមូលដ្ឋានត្រូវតែងតែមានគណនេយ្យភាពនិងតម្លាភាពជានិច្ចការលើកឡើងខាងលើតាមរយៈទូរស័ព្ទគឺលោកប្រធានក្រុមប្រឹក្សាស្រុកអូជុំបាទលោកបានលើកឡើងបែបហ្នឹងហើយមណ្ឌលសុខភាពអូជុំលោកស៊ីតៅបានបញ្ជាក់ថាករណីវាយរបងយកមណ្ឌលដីមណ្ឌលចំនួន2ទៅ10ម៉ែត្របណ្ដោយ100ម៉ែត្រនោះរូបលោកពុំបានចូលរួមផ្តិតមេដៃចុះហត្ថលេខាឲ្យវាយទេអត់ឲ្យវាយទេណាគណៈពេលនោះលោកអភិបាលស្រុកបានប្រាប់រូបលោកថានៅឲ្យស្ងៀមទុកឲ្យគាត់ជាអ្នកចាត់ចែងតែលោកស៊ីតៅក៏បានផ្ញើរបាយការណ៍តាម Telegram ចូលទៅខាងវីដេអូនៃមន្ទីរសុខាភិបាលខេត្តរតនគិរីឲ្យបានដឹងរឿងវារបងនោះដែរគាត់ផ្ញើរូបនោះទៅឲ្យខាងមន្ទីរសុខាភិបាលបានដឹងដែរណាថាការវាយរបងនោះគឺវាប៉ះពាល់យ៉ាងម៉េចពាក់ព័ន្ធទៅក្នុងរឿងនេះប្រធានក្រុមប្រឹក្សាស្រុកអូជុំលោកយឿងបាលូងបានបញ្ជាក់ថាផ្លូវនោះពុំបានដាក់ដេញថ្លៃអីទេក្រំតែលោកធួយឺគាត់បានប្រាប់ផ្ទាល់មាត់ថានឹងធ្វើផ្លូវនោះបើចង់ដឹងច្បាស់សួរទៅលោកអភិបាលស្រុកបច្ចុប្បន្នប៉ុន្តែការកាលជាប្រមាណដូចជា3ឆ្នាំមុនលោកដូចជាអភិបាលស្រុកអូជុំទំឡើងមកអភិបាលក្រុងដូចជាមួយឆ្នាំជាងឆ្នាំជាងណាលោកស្រីសុគុណនីដាប្រធានការិយាល័យលទ្ធកម្មស្រុកអូជុំនៅថ្ងៃម្សិលមិញមិនអាចសុំការបំភ្លឺបានទេជំវិញការបកស្រាយនិងប្រើប្រាស់កញ្ចប់ថាវិការមូលនិធិស្រុកដែលយកទៅប្រើប្រាស់នៅធ្វើផ្លូវចូលចំការលោកធូយឺនៅទីតាំងដូចខាងលើដែលបានថតរូបហ្នឹងទូរស័ព្ទលោកស្រីទេចូលហើយអត់មានអ្នកទទួលចំណែករឿងមិនដាប់បង្គោលលើស្លាកចាឈ្មោះផ្លូវនិងទឹកប្រាក់ដែលជាគម្រោងម្ចាស់គម្រោងមកនេះថាក្រសួងណា
កញ្ចប់មូលនិធិរបស់ស្រុកនោះគឺលោកធឿយឺបញ្ជាក់ថារឿងនេះអាចគណៈកម្មការលទ្ធកម្មនឹងធ្វើតាមក្រោយតែលោកមិនបញ្ជាក់ថាធ្វើខែណាឆ្នាំណាទេដើម្បីលើកស្លាកធម្មតាមន្ទីរអភិវឌ្ឍជនបទខេត្តណាគេធ្វើផ្លូវលំក៏គេលើកស្លាកគម្រោងអភិវឌ្ឍមូលដ្ឋានឃុំប្រើប្រាស់ថវិកាប្រមាណ100លានរៀលឧទាហរណ៍ថា200លានរៀល100លានរៀលក៏គេត្រូវលើកស្លាកដែរឧបត្ថម្ភដោយស្បៀងអាហារពិភពលោកក៏ឡងទៅឧទាហរណ៍និយាយភាសាសាមញ្ញចាអញ្ញាធិឃុំស្នើមកការរដ្ឋបាលស្រុកអញ្ចឹងរដ្ឋបាលស្រុកស្នើបន្តមកក្រសួងជំនាញបាទហើយដល់ពេលទៅធ្លាក់កញ្ចប់ថវិកាមកបាទយើងលើកស្លាកគេមានអា logo មួយមុខឯងដាក់ក្បាលទីដើមទីនេះប្រវែងផ្លូវខ្នែងគេដាក់ឈ្មោះប៉ុន្តែនេះគេអត់ដាក់ខ្ញុំមើលទៅលបងមណ្ឌលសុខភាពមិញអាកន្លែងដែលវាយចោលមកផ្ទាំងហ្នឹងខ្ទង់អាចនឹងប្រមាណម៉ែត្រហ្នឹងប៉ុន្តែនៅអាលបងដែលប៉ែតហ្មងនេះលោកបត្រាខ្ញុំមើលទៅត្រង់ហ្នឹងដូចជាមានធ្វើបកគោថ្មីនេះបកគោនោះបកគោថ្មីអានេះបកគោចាស់បាទដែលគេវាយចោលនោះចូលនោះដូចរំកិលចូលបាទនិយាយចំទៅ2 10ម៉ែត្របើថ្មី2 10ម៉ែត្រហើយទីតាំងហ្នឹងលោកអភិបាលស្រុកធួយឺពីមុនក៏ធ្លាប់អះអាងថាដោយសារតែមានអ្នកខ្លះអត់សហការដើម្បីជាប្រយោជន៍មូលដ្ឋានលោកធ្វើហ្នឹងដើម្បីបូជាកម្លាំងកាយកម្លាំងចិត្តដើម្បីអភិវឌ្ឍមូលដ្ឋានទេបើកផ្លូវធំបើកផ្លូវឲ្យបានធំប៉ុន្តែលោកប្រធានក្រុមប្រឹក្សាស្រុកលោកបានលើកឡើងថាបើកផ្លូវឲ្យធំឬក៏យកថាវិការទៅកន្លែងផ្សេងវាល្អជាជាងតែយើងធ្វើផ្លូវហ្នឹងវាអត់មានកន្លែងទៅគេនៅអានេះពួកគាត់ចង់គាត់ឈូសមកផ្លូវមកនោះឈូសមកហើយនេះអត់មានប្រាក់អីនេះទេផ្លូវឥឡូវប៉ណ្ណឹងប្រើប្រាស់កញ្ចប់ថាវិការក្រសួងហាទីបានប៉ណ្ណឹងផ្លូវហ្នឹងហើយចូលទៅមិញឃើញមិញប៉ុន្តែផ្លូវនេះគឺនេះវាអត់សមមាត្រសម្រាប់ឲ្យពលរដ្ឋនៅក្នុងមូលដ្ឋានប្រើប្រាស់ទេបាទមូលហេតុអីដោយសារតែមានអ្នកលើកឡើងថាផ្លូវនេះគឺចូលទៅដីចំការស្វាយចន្ទទីរបស់លោកធឿយឺដែលជាអភិបាលក្រុងបានលុងសពថ្ងៃហ្នឹងកាលលោកជាអភិបាលស្រុកលោកធ្វើវាយលបងធម្មតាអភិបាលស្រុកធំណាអំណាចនៅក្នុងមូលដ្ឋានលោកស្នើលោកធ្វើអាហ្នឹងគឺជាកតាបកិច្ចជំនាញប៉ុន្តែពលរដ្ឋស្នើឲ្យសុំឲ្យលើកគម្រោងហ្នឹងលើកអាប៉ាណូថាតើថាវិការដែលបានពីក្រសួងមហាផ្ទៃនឹងបានប្រមាណ100លាន50លានឬក៏100លានលើកអាហ្នឹងផងដាក់ឧបត្ថម្ភដល់ក្រសួងមហាផ្ទៃថាវិការហ្នឹងព្រោះរដ្ឋបាលក្រសួងមហាផ្ទៃគេទម្លាក់មកដើម្បីកញ្ចប់ថាវិការជួសជុលផ្លូវនិងធ្វើផ្លូវលំមូលដ្ឋានបាទដាក់ទៅលើកមកបើជាថាវិការរបស់ក្រសួងមហាផ្ទៃតាសម្បីតែស្ពានក៏ចឹងដែរលោកថាអញ្ចឹងបានថាហ្នឹងហើយគេឆ្ងល់គ្រប់គ្នាធ្វើឡើង3ឆ្នាំជាងមិនព្រមលើកលោកថាលោកប្រហែលជាក្រុមជំនាញផ្លិចបាទឬក៏ធ្វើនៅពេលណាមួយអាហ្នឹងគ្រាន់តែភាសាដោះសារហើយលោកក៏ធ្លាប់បានលើកឡើងដែរថាមានបងប្អូនមួយចំនួនមិនសហការគ្រាន់ថាការបើកផ្ដល់ជាផ្លូវលោកជាអ្នកខិតខំប្រឹងប្រែងស្នើសុំធ្វើផ្លូវថ្មីដើម្បីឲ្យបងប្អូនយើងថ្ងៃក្រោយទៅ10ឆ្នាំទៅមុខទៀត20ឆ្នាំទៀតមានពលរដ្ឋទៅនៅនឹងកោះកយើងគិតពីអាការគេហៅថារំពឹងទុកមុនហើយបើយើងអត់ធ្វើអីសោះក៏វាអត់ល្អដែរបាទគាត់ថាអ្នកស្រុកគេយល់ថាការធ្វើផ្លូវវាចម្លែកបើធ្វើផ្លូវអាចមានពូលរត់នៅក្នុងមូលដ្ឋានអមសងខាងផ្លូវអត់ទៅធ្វើអាចូលដីព្រៃចូលទៅព្រៃនោះអត់មានអីអភិវឌ្ឍសោះតែធ្វើនៅក្នុងមូលដ្ឋានភូមិឃុំយើងលើកកម្ពស់ផ្លូវមកគុណភាពផ្លូវមកវាមិនល្អចា៎បាទអាហ្នឹងគឺគាត់ជាចំណងរបស់ពូលរត់អញ្ចឹងទេហើយលោកក៏បានបំភ្លឺដែរតកតងទៅនឹងកិច្ចការងារហ្នឹងអាហ្នឹងគឺលោកថាយើងធ្វើដេញថ្លៃត្រឹមត្រូវតាហើយខាងក្រមប្រសាស្រុកថាមិនដេញថ្លៃវាចម្លែកអាហ្នឹងគឺដោះស្រាយគ្នារបស់លោកទៅព្រោះអញ្ញាធិបតេយ្យដូចគ្នាវាមិនថាមួយចោតប្រក័ណ្ឌមួយចេញមកបដិសេធអត់ស៊ីសេរីគ្នាអត់ត្រូវគ្នាអញ្ញាធិបតេយ្យដូចគ្នាមិនដឹងទេឥឡូវបងប្អូនក៏ដាក់ថាធូខឿមិនមែនធូយឿទេលោកបត្រាធូខឿចាបាទធូខឿបាទខ្ញុំមើលច្បាស់ផាយអសរយោមិនច្រឡំអសរខួរវាស្ដៀងគ្នាចា៎លោកធួខឿអូបងប្អូនយើងផាយជាអ្នកនៅខាងមណ្ឌលរតនគិរីលោកស្គាល់ហើយចា៎បាទអញ្ចឹងគាត់តែជាចម្លែកប៉ុណ្្នឹងទេពរដ្ឋហើយអញ្ញាធួក្រមប្រសាស្រុកលោកស្នើសុំឲ្យលើកផ្លាកប៉ាណូរបស់ក្រសួងមហាផ្ទៃថាផ្លូវធ្វើអស់ប្រមាណមកតែប៉ុណ្្នឹងបកគោលចា៎បាទហើយផ្លូវនឹងពិតជាចូលបាននេះថាបំរើដល់ប្រយោជន៍សាធារណៈពិតប្រកបមែនបើមិនពិតប្រកបទេអាហ្នឹងគឺរឿងផ្សេងតែបើមានចការច្រើនណាលោកបត្រា
បើមានចការបងប្អូនគាត់ច្រើនគាត់ធ្វើកសិកម្មអីនៅហ្នឹងអញ្ចឹងហ្នឹងហើយយើងនៅនេះណាដឹងហ្នឹងហើយយើងអត់ដឹងបាទគាត់ថាចំការចូលទៅដីគាត់គឺមានស្វាយចន្ទីប៉ុន្តែបើសិននេះការអភិវឌ្ឍគាត់ធ្វើឬគាត់គិតពីអាទុក10ឆ្នាំទៅមុខទៀតអាហ្នឹងរឿងមួយយ៉ាងរបស់គាត់ដែរបាទវាល្អដែរណាចា៎បាទបើយើងអត់ធ្វើផ្លូវសោះក៏វាមិនកើតដែរក៏ប៉ុន្តែពលរដ្ឋលោកបានលើកឡើងថាបើយកមកធ្វើផ្លូវលើគុណភាពកំពស់ផ្លូវធ្វើនៅកន្លែងផ្សេងវាល្អជាងសុំធ្វើអាណាដែលប្រញាប់ឬក៏ខូចខាតមុនចា៎អានឹងអត្តភាពហ្នឹងហើយអរគុណច្រើនឥឡូវចូលទៅកាន់ករណីមួយទៀតនៅក្នុងរាជធានីភ្នំពេញបងប្អូនប្រកាសជ័យឃើញហើយវីដេអូមួយដែលបង្ហោះតាមបណ្ដាញសង្គមចាគឺប្រសងមួយអង្គដែលគាត់អង្គុយចិត្តនារីម្នាក់ចាហើយគាត់សាសងចាអឺបរាជិតបាត់ចប់ចប់អញ្ចឹងណាបានតែថាមើលមុខក៏ច្បាស់មើលឥឡូវនឹងគឺទៅធ្វើឲ្យដាច់បាត់អស់អញ្ចឹងខូចព្រះអង្គដតីទៀតដែលល្អល្អះខិតខំប្រឹងប្រែងសិក្សារៀនសូត្រព្រះគម្ពីរធម្មវិន័យលោកប្អូនបញ្ជូនទៅតុលាការទៀតអត់មានលើកលែងទេបាទចាឥឡូវសឹកហើយចាប់សឹកហើយសឹកខ្លួនឯងចាប់បាត់អានមើលចាសឹកខ្លួនឯងក្រោយពីការបៃធ្លាយរូបភាពអង្គុយជាមួយនឹងយុវតីម្នាក់នៅមាត់ស្រះទឹកទូការភាពផ្អើលនៅតាមបណ្ដាញសង្គម Facebook រួចមកសាមណេរមួយអង្គគង់នៅវត្តអរុនវតីសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានសឹកហើយហើយព្រះអង្គបានសុំសឹកចាក់សិក្ខាបទដោយខ្លួនឯងនៅថ្ងៃម្សិលមិញនៅចំពោះព្រះភ័ក្រព្រះគ្រូចៅអធិការវត្តនិងចំពោះមុខមន្ត្រីមន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យសាមណេរខាងលើនាមចនសីហាប្រជជន18ប្រវសាទេចាមានស្រុកកំណើតនៅភូមិស្ពឺឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមគង់នៅក្នុងវត្តខាងលើហើយក៏ជាអតីតចាសាមណេរសិស្សចារៀននៅវត្តចម្ពោះវ័ននៅក្នុងវីដេអូដែលបាយធ្លាយលើបណ្ដាញសង្គមកាលពីថ្ងៃទី1ធ្នូដើមខែតែម្ដងចាបានឃើញប្រសងចាសាមណេរខាងលើហ្នឹងអង្គុយចិត្តយុវតីអត់ស្គាល់អតសញ្ញាណទេចានៅមាត់ស្រះហើយក្រោយមកហ្នឹងក៏យកដៃឯក្បាលអីចឹងទៅក្រោយមកក៏ពណ៌អីគៀកកឹតគ្នាណាចាណេបនិតណាហ្នឹងហើយហើយបើតាមការបញ្ជាក់ពីលោកទេពកុងគាប្រធានមន្ត្រីធម្មការនិងសាសនារាជធានីភ្នំពេញបានឲ្យដឹងថាក្រោយពេលដែលមានរឿងបែបនេះនៅថ្ងៃម្សិលមិញខាងមន្ត្រីធម្មការនិងសាសនារាជធានីភ្នំពេញនិងមន្ត្រីការិយាល័យធម្មការនិងសាសនាខណ្ឌពោធិ៍សែនជ័យចុះទៅកាន់វត្តអរុនវតីធ្វើការសាកសួរសាមណេរអង្គនោះអំពីរូបភាពដែលបានបែកធ្លាយខាងលើហើយព្រះអង្គក៏បានប្រាប់ថាព្រះអង្គនឹងយុវតីនោះអត់មានស្នេហាអីទេគ្រាន់តែជាអ្នកស្គាល់គ្នារាប់អានប៉ុណ្ណោះហើយកន្លងមកក៏ធ្លាប់បោះដីជាមួយគ្នាផងដែរបោះសមាទីធ្លាយអីចឹងណាហើយព្រះអង្គពិតជាបានអង្គុយនៅចិត្តយុវតីនោះពិតមែនប៉ុន្តែក៏មានអ្នកផ្សេងទៀតចាអង្គុយនៅទីនោះដែរពុំមែនព្រះអង្គអង្គុយតែពីរអ្នកនាងនោះទេអង្គុយមិនតែដៃណាក៏វាមិនត្រូវដែរដៃចាបាទដៃលោកប្រធានមន្ត្រីធម្មការនិងសាសនាបានឲ្យដឹងថាមើលទៅអ្នកថតរូបមានគំនិតចង់ធ្វើបាបលោកចុះបើលោកធ្វើអញ្ចឹងវាមិនថតចាប់ផ្លែងឆ្កុយនិយាយអត់អត់ព្រោះបើតាមការស្រាវជ្រាវសាមណេរអង្គនោះអង្គុយជាមួយយុវតីខាងលើក៏មានអ្នកផ្សេងថត់នៅចិត្តនោះដែរប៉ុន្តែគេថតយកតែព្រះអង្គចុះបើគេអង្គុយផ្សេងគាត់អង្គុយធ្វើអញ្ចឹងលោកមត្រាណោះល្មើសនឹងវិន័យពុទ្ធសាសនាបញ្ជូននឹងតុលាការបន្ទៅនេះអត់មានមកប៊ូសត្រាំផ្សឹកឲ្យរួចខ្លួនទេវាធ្វើឲ្យខូចខាតមុខមាត់ប្រកិត្តនាមរបស់វិស័យពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋបាទអរគុណឥឡូវយើងដល់ម៉ោងហើយចាដល់ម៉ោងហើយឥឡូវចាំបន្តវគ្គក្រោយរឿងកសិកម្មវិញម្ដងគណៈនេះសូមសម្រាប់បន្តិចសិន